ដែរជីកអាហ្នឹងឲ្យអាងដាំកូនឈើណា ហ្នឹងហើយ អានេះដូចបងដូចមានអារម្មណ៍ញាក់ញាក់ភ្នែកមិនទេនេះ សង្ស័យលៀបទៅហ្នឹងបង ហើយសុយមែនហ្នឹងណា អេកំឡាញ់អើមកសងំកោះកាយឯងក្រោយនេះវិញទេឯងខំទៅរកមុខផ្ទះឯនោះ គ្នាកំពុងតែនិយាយមួយប្រពន្ធនេះថាញាក់ភ្នែកហ្នឹងណាហើយឥឡូវឯងមកដល់បាត់ អេហើយដាក់ខ្លួនដល់ពួកម៉ាក់បងនេះអីគេហ៎ផ្ទះគេដល់ប៉ុណ្ណាណៃឃើញអត់ហើយមកសងំជីកកោះកាយឯងក្រោយនេះវិញឯងខំទៅរករកមិនឃើញនៅមុខផ្ទះមិញ អឺហ្នឹងហើយពុំម៉ាក់មិនតែដាក់ខ្លួនមិនអីទេព្រោះឯងដឹងស្រាប់តំបន់យើងវាជនបទវាស្រុកស្រែបើយើងស្លៀកពាក់ធឺហាលយឆាយពេកក៏វាមិនកើតដែរគេមើលងាយចឹងណាពុំម៉ាក់ហើយពុំម៉ាក់ឯងមកផ្ទះគ្នាហ្នឹងម៉េះមានអីមែនមកលេងគ្នាធម្មតាឬមួយក៏មានអីមែន អូអើបើនិយាយទៅថាមកលេងក៏មកលេងដែរមែនទេអូនមកលេងហើយក៏មានបញ្ហាតិចតួចដែរចង់សុំពឹងពាក់មិត្តភក្តិឯងណាឃើញដោយសារឥឡូវឃើញផ្ទះធំទំហំខ្ពស់ណាអញ្ចឹងឯងកៅស៊ីឯងឥឡូវវារៀងធ្លាក់ពុកម៉ាក់អើយអញ្ចឹងចង់ពឹងពាក់ពុកម៉ាក់ឯងខ្ចីតិចតួចណាដើម្បីបន្តកៅស៊ីឯងបន្តទៅទៀតហ្នឹងអត់មិនដែរ អូចាំមិនន័យថាពុំម៉ាក់ឯងមកផ្ទះគ្នាហ្នឹងគឺដើម្បីរកខ្ចីលុយគ្នាឯង អត់អីចាំមើលគ្នាសួរប្រពន្ធគ្នាសិនណាដែរឥឡូវនេះពុំម៉ាក់បងមកហ្នឹងដើម្បីមករកខ្ចីលុយអនឯងគិតមិនដែរ ហឹមបងមិត្តភក្តិបងឯងពេលមានបានណាមិនដែលអើតមកមើលយើងឬក៏មកលេងអីយើងទេតែដល់ពេលធ្លាក់ខ្លួនចឹងទៅបានមករកយើងដូចជាអត់ល្អអីបង អត់ល្អមិនអូនតលនេះបានសុខចិត្តមករកយើង បងគិតថាជួយមកកោម្ដងទៅព្រោះពីមុនមកការនៅរៀនមួយគ្នាក៏មកកោអាសាឲ្យបងហូបច្រើនដែរមិនម៉ាជួយគ្នាសិនណានឹងតែគ្នាចង់ពឹងពាក់ប្រមាណផង ហើយបងរឿងហ្នឹងខ្ញុំតាមតែបងឯងទេព្រោះលុយកាក់ដែលយើងមានសប្តាហ៍ថ្ងៃនេះក៏រកបានដោយសារតែបងឯងដែរខ្ញុំក៏មិនហ៊ានអាកាត់តែម្នាក់ឯងដែរចេះហ្មងទៅសួរគាត់មើលថាគាត់ត្រូវការរកមែន អឺអនឯង ពិតជាប្រពន្ធដ៏ល្អមែនចាំមើលបងសួរពួកម៉ាក់បងសិនណាអឺអញ្ចេះមកកោឥឡូវប្រពន្ធគ្នាសួរថាពួកម៉ាក់ឯងហ្នឹងត្រូវការលុយប្រហែលដែរព្រោះគ្នាមានក៏មិនសូវច្រើនដែរបើគ្នាអាចជួយបានគ្នាជួយអត់អីទេ អស់ហ្នឹងហើយបើបានប្រពន្ធពួកម៉ាក់ឯងយល់ស្របចឹងក៏ល្អដែរមែនទេអូនអញ្ចឹងឯងនិយាយហ្មងទៅឯងខ្វះខាតប្រហែលជា10000ដុល្លារដែរពួកម៉ាក់សេរីឯងបានអត់មើលទៅ ហ្នឹងហើយបងថាខ្ញុំរកបងទាំងពីរក៏បានដែរខ្ញុំតល់មែនតើទេបងមិនខ្ញុំដាច់ចិត្តមករកបង ហ្នឹងហើយពួកម៉ាក់អើយឥឡូវមិនមកពួកម៉ាក់ឯងជួយគ្នាបានអត់ហើយគិតគិតទៅគ្នាមិនមែនមិនយល់ទេថាពេលតែគ្នាមានបានណាគ្នាអត់ដែរមកពួកម៉ាក់ឯងពេលតចឹងបានមកតែឥឡូវសុំចិត្តទៅពួកម៉ាក់អើយជួយឯងបន្តិចមកណា អូយពួកម៉ាក់ឯងកុំគិតចឹងពួកម៉ាក់អត់អីទេចាំមើលគ្នាសួរប្រពន្ធគ្នាសិនណាអូនមិនដែរពួកម៉ាក់បងត្រូវការខ្ចី10000ដុល្លារអនឯងមិនហ៎ អត់អីទេបងឲ្យគាត់ទៅប៉ុន្តែបើឯងចាំសួរគាត់ផងថាគាត់ឲ្យយើងវិញពេលណាដោយសារតែលុយហ្នឹងយើងទុកប្រើការដែរ អឺ អឺពួកម៉ាក់អឺគ្នាសួរបន្តិចណាអញ្ចឹងពួកម៉ាក់ឯងខ្ចីលុយគ្នាទៅប្រហែលជាពេលណាបានបានសងវិញត្រឹម10000ដុល្លារអីប្រពន្ធគ្នាឲ្យហ៎ អឺហ្នឹងហើយពួកម៉ាក់វាស៊ីសងលើការរកស៊ីហ្នឹងវាលឿនឬក៏យឺតទេដោយសារតាបើសិនជាវាចំណេញយ៉ាងលឿនយ៉ាងយូរមួយខែពីរខែឯងយក10000ដុល្លារមកសងវិញអត់អីទេហ្នឹងហើយ អូហ្នឹងហើយពួកម៉ាក់អញ្ចឹងចាំតិចណាគ្នាប្រាប់ប្រពន្ធគ្នាសិនអូនអនឯងទៅយកលុយ10000ដុល្លារមកដើម្បីឲ្យពួកម៉ាក់បងប្រហែលជាមួយខែគេសងវិញឯង អត់អីទេបងឲ្យគាត់ចាំមកទីសិនណាចាំខ្ញុំទៅយកឲ្យ អឺពួកម៉ាក់ចាំតិចណាប្រពន្ធនេះទៅយកលុយមកហើយ ឯងនឹងអរគុណពួកម៉ាក់ឯងមិនចឹងទឹកចិត្តពួកម៉ាក់ឯងល្អមែនតើហ្មងណាមែនទេអូន បងនេះបងលុយបងឯងចាំឲ្យគាត់ណា គ្រប់ហើយណា គ្រប់អីបង នេះពួកម៉ាក់លុយ អរគុណទៅទីណូអរគុណម្ដងទៀតណាដោយសារតែទីណូឯងប្រពន្ធមានចិត្តហ្នឹងមែនទេអូនឥឡូវឯងទទួលលុយមិនយូរទេតែចំណេញលឿនឯងឆាប់មកសងវិញណាមួយខែទៀតអីវ៉ាន់ទេអញ្ចឹងប្រញាប់តិចណាអត់នៅបានយូរទេ តើជូនពរណារកស៊ីជោគជ័យ OK សិនណាបង ចាបង OK ណា ចា bye bye ចា តោះអូនជីតទៀតណា អូនណាមក selfie មួយឡានមួយមើលទៅនេះនេះ ហ្នឹងហើយពួកម៉ាក់ ហើយហៅគ្នាមកផ្ទះហ្នឹងដើម្បីអឺអួតឡានថ្មីគ្នាមិនមែនវាជប់លៀងឯងនិយាយថាលុយគ្នាពួកម៉ាក់ខ្ចី10000ដុល្លារអត់តន់ឃើញឲ្យគ្នាហើយឥឡូវមានលុយចេញឡានថ្មីអត់ព្រមសងគ្នាមែនទេអូន ហ្នឹងហើយពុកម៉ាក់ឯងនិយាយមិនខុសទេតាមពិតគ្នាហៅពុកម៉ាក់ឯងនេះដើម្បីជប់លៀងឡានថ្មីគ្នាទៅទិញហ្នឹងឃើញអត់អារឿង10000ដុល្លារនិយាយអីបើគ្នាយកទិញឡានហ្នឹងអស់បាត់ហើយហ្នឹងមកជប់លៀងទាំងអស់គ្នាមកវាថៃ អូពូម៉ាក់និយាយចឹងហ៎អាពេលតែខ្ចីគ្នាពូម៉ាក់ឯងស្រួលហ៎ថាមានលុយហ៎ពូម៉ាក់យកសងគ្នាឥឡូវមិនសងគ្នាហើយថែមមានលុយទិញឡានតម្លៃរាប់ម៉ឺនដុល្លារទៀតហើយអត់យកលុយទៅឲ្យគ្នា ហ្នឹងហើយមិត្តភក្តិបងឯងមានលុយអត់សុខចិត្តសងយើងទេហើយមកទិញឡានទំនើបហើយមើលទៅឡានហ្នឹងថ្លៃដែរ អូយពួកម៉ាក់ឯងពួកម៉ាក់ឯងក៏គិតច្រើនដែរលុយ10000ដុល្លារសោះហ្នឹងហើយប្រពន្ធហ្នឹងក៏ចឹងដែរមែនទេលេងទឹកមុខសាហាវលុយ10000សោះហ្នឹងហើយធ្វើម៉េចនេះបាយយកមកទិញឡានអស់ហើយហ្នឹងសងមិនកើត អញ្ចឹងអញ្ចឹងចាំពូម៉ាក់មានលុយចាំយកសងគ្នាទៅឡានពូម៉ាក់ទុកជិះចុះបើចូលទិញហើយអញ្ចឹងគ្នាទៅវិញណាតោះតោះ អេពួកម៉ាក់ប្រញាប់ទៅណាមកវិញសិនមើ ហើយ ល គ្នារវល់ទៅធ្វើចំការគ្នាទៀតអត់មានពេលជប់លៀងទេពូម៉ាក់ជប់លៀងពីដាក់ដីពុនទៅណា ហ្នឹងហើយ នៅជប់លៀងបន្តិចសិនទៅឯងមានរឿងចង់និយាយបន្តិចហ្នឹងណា មានរឿងចង់និយាយពូម៉ាក់ឆាំនិយាយមកវាអាងប្រញាប់ទៅ ហ្នឹងហើយឯងអត់លាក់ទៀតទេតែពិតឡាននេះឯងអ្នកទិញមែនប៉ុន្តែមិនមែនទិញជិះខ្លួនឯងទេមែនអូនគឺឯងទិញឲ្យពួកម៉ាក់ឯងហ្នឹងហើយ ដើម្បី surprise ពួកម៉ាក់ឯងយល់អត់ហើយនេះលុយត្រៀមសងរួចហើយឲ្យពួកម៉ាក់ឯង ណែម៉ាកូគ្នាដូចអត់យល់ទេនេះឡាននេះពូម៉ាក់ឯងទិញហើយមិនទិញជិះខ្លួនឯងទេទិញឲ្យគ្នាហើយលុយឲ្យគ្នាទៀតមានតែមិនវាគ្នាអត់យល់ទេនេះ អត់យល់អីពួកម៉ាក់យល់ហើយនៅធ្វើមិនយល់ទៀតឡានហ្នឹងគឺឯងទិញឲ្យពួកម៉ាក់ឯងហ្នឹងហើយអានេះលុយឯងខ្ចីលមុនមែនទេអូនឥឡូវត្រៀមសងវិញ10000នេះហើយឡានហ្នឹងចេះទៅចាត់ទុកថាដូចបងការពួកម៉ាក់ឯងចឹងព្រោះរយៈពេលដែលយើងខ្ចីមកវាជិត2ខែដែរមិនចឹងហ៎ចាត់ទុកដូចការទិញកាដូឲ្យ50000ជាងទៅយកទៅនេះលុយ ហើយពូម៉ាក់ក៏ចិត្តល្អមែនគ្នាមុនហ្នឹងខំតែមានចិត្តអាកំណត់អាក្រក់នេះថាពូម៉ាក់ឯងមានលុយអត់សងនេះហើយទៅទិញឡានយកហាយសូអីចឹងណាតាមពិតយើងគិតខុសហើយលើពូម៉ាក់បងនេះណែលុយហើយនេះឡាននេះពូម៉ាក់បងឲ្យយើងទៀតណា ហ្នឹងហើយតាមពិតទៅទឹកចិត្តឯងប៉ុណ្ណឹងវាមិនស្មើនឹងទឹកចិត្តដ៏ធំធេងរបស់ពុកម៉ែដែលឲ្យលុយឯងខ្ចីពេលពិបាកនេះមែនទេអូនអានោះធំណាស់ប៉ុណ្ណឹងមិនអីទេ អញ្ចឹងគ្នាអរគុណណាស់ណា